ពេលនេះដែរខ្ញុំបាទយូនីស្កូនៅទីនេះចន្ទធឿនបានចាប់ដៃគ្នាសម្ដែងរបបមួយក្រុមចំណងជើងថាកូឡាកូមីបាត់កូឡាកូមីបាត់បាទកូឡាកូមីបាត់នេះថាយើងកំពុងតែចូលនៅតែកូនទៅណាចាគឺតាមការពិតទៅនៅទីនេះគឺមានឈ្មោះថាភូមិក្រពើខាងជើងស្រុកភ្នំសំពៅបាទគឺថាភូមិចាក់ភូមិភូមិសំពៅស្រុកបាណន់ខេត្តបាត់ដំបងបាទ